ប្រិមត្តរដ្ឋស្នេហជនកំពុងតាមដានកម្មវិធីព័ត៌មានអេបស្ត្រាណេតកម្រងស្ថាបនាស្ពានឆ្លងទន្លេបាសាក់ចាក់អង្រែក្រោមប្រេកប្រាសម្រាប់បានជាង 11% ហើយក្រោមចំណាយពេលសាងសង់ប្រមាណ4ខែកន្លះមកនេះកម្ពុជាក្នុងសម័យសន្តិភាពពិតប្រាកដបានកសាងស្ពានជាច្រើនរួមមានស្ពានអាកាសស្ពានឆ្លងកាត់ទន្លេនិងស្ពានឆ្លងកាត់ដៃសមុទ្រថែមទៀតអេបស្ត្រាណេតនៅមានសេចក្តីរីកាគម្រោងស្ថាបនាស្ពានឆ្លងទន្លេបាសាក់ចាក់អង្រែក្រោមព្រែកប្រាសម្រាប់បានជាង 11% ហើយក្រោយចំណាយពេលសាងសង់ប្រមាណ4ខែកន្លងមកនេះសំណង់ស្ពានចាក់អង្រែក្រោមព្រែកប្រាគឺជាប្រភេទស្ពានបេតុងភ្លោះដែលនឹងមានប្រវែង845កណ្ដាស់សញ្ញា7ម៉ែត្រស្ថិតនៅក្នុងសង្កាត់ចាក់អង្រែក្រោមខណ្ឌមានជ័យរាជធានីភ្នំពេញអ្នកនាំពាក្យក្រសួងសាធារណការនិងដឹកជញ្ជូនលោកផនរឹមបានឲ្យដឹងនៅថ្ងៃទី26មិថុនាថាកិត្តិរហូតមកទល់នឹងពេលនេះគម្រោងស្ថាបនាស្ពានឆ្លងទន្លេបាសាក់ចាក់អង្រែក្រោមព្រែកប្រាបានសម្រេចនូវការសាងសង់សសរគ្រឹះចំនួន36ដើមក្នុងចំណោម156ដើមនៃសសរគ្រឹះស្ពាននិងកំពុងបន្តរៀបចំដំឡើងពុំជើងតាងដែលបច្ចុប្បន្នសម្រេចបាន6ជើងតាងក្នុងចំណោម20ជើងតាងព្រមទាំងការងារសំខាន់មួយចំនួនទៀតដែលគិតជាភាគរយបានប្រមាណ 11% ហើយកម្ពុជាក្នុងរយៈពេលឆ្លងកាត់សង្គ្រាមស៊ីវិលជិត30ឆ្នាំមិនដែលបានកសាងសមិទ្ធផលស្ពានណាមួយឡើយប៉ុន្តែមានតែសមិទ្ធផលចាស់របស់ខ្លួនដែលបានរងការបែកបាក់និងត្រូវបានបំផ្លាញដោយសារសង្គ្រាមអតីតស្ពានជ្រោយចង្វាដែលជាស្ពានតែមួយគត់ដែលបន្តភ្ជាប់ក្រុងភ្នំពេញនាសម័យអតីតកាលទៅកាន់តំបន់ជ្រោយចង្វានិងតភ្ជាប់ទៅកាន់បណ្ដាខេត្តមួយចំនួនក្នុងប្រទេសកម្ពុជាត្រូវបានគេដាក់មីនបំផ្ទុះនៅក្នុងដើមទសវត្សរ៍ឆ្នាំ1970ក្រោយកម្ពុជាមានសន្តិភាពពិតប្រាកដក្រោមនយោបាយឈ្នះឈ្នះដាក់ចេញដោយសម្ដេចតេជោសែនកម្ពុជាបានកសាងស្ពានជាច្រើនឆ្លងកាត់ទន្លេនិងដៃទន្លេជាច្រើនអភិបាលរាជធានីភ្នំពេញលោកឃុងស្រេងបានលើកឡើងថាក្រោយការស្ថាបនាស្ពាននេះហើយវានឹងអាចជួយកាត់បន្ថយការកកស្ទះចរាចរណ៍លើកំណាត់ផ្លូវជាតិលេខ1ចូលមកភ្នំពេញដោយរដ្ឋបាលរាជធានីភ្នំពេញនឹងបង្កើតផ្លូវមួយខ្សែទៀតតភ្ជាប់ពីផ្លូវជាតិលេខ1កាត់បូរីពេញហួតបឹងស្នោរហូតដល់គល់ស្ពាននេះតែម្ដងគម្រោងសាងសង់ស្ពានឆ្លងកាត់ទន្លេបាសាក់នេះមានប្រវែងសរុប1650ម៉ែត្រដែលគម្រោងនេះនឹងចំណាយថវិកាប្រមាណ60លានដុល្លារអាមេរិកនិងប្រើរយៈពេលសាងសង់42ខែដោយឥណទានសម្បទានពីប្រទេសចិនរាជធានីភ្នំពេញដែលមានទំហំ679គីឡូម៉ែត្រក្រឡាក្នុងសម័យដឹកនាំរាជរដ្ឋាភិបាលបច្ចុប្បន្នគឺជាមជ្ឈមណ្ឌលពាណិជ្ជកម្មដ៏ធំមួយដែលមានពលរដ្ឋរស់នៅប្រមាណ3លាននាក់បច្ចុប្បន្នក្រៅពីសំណង់ស្ពានឆ្លងកាត់ទន្លេនិងដៃទន្លេក្នុងរាជធានីក្រុងភ្នំពេញក៏មានស្ពានអាកាសដែលកំពុងប្រើប្រាស់ចំនួន8រួចមកហើយគឺស្ពានអាកាស7មករាស្ពានអាកាសស្ទឹងមានជ័យស្ពានអាកាស5មករាស្ពានអាកាសមិត្តភាពកម្ពុជាចិនសានសុកឬហៅថាស្ពានអាកាសផ្សារដីហុយស្ពានអាកាសចំចៅនិងស្ពានអាកាសឫស្សីកែវលើកំណាត់ផ្លូវជាតិលេខ5និងស្ពានអាកាសទី8គឺស្ពានអាកាសក្បាលថ្នល់ដែលបានដាក់ឈ្មោះថាស្ពានអាកាសមរតកដីជោ